បន្តទស្សនានៅព័ត៌មានដឡៃនេះគឺតកតងទៅនឹងសាលារៀនទាំង6នៅក្នុងចំណោមសាលារៀនទាំង48នៅក្នុងប្រទេសកម្ពុជាដែលបានទទួលនូវពានរង្វាន់ជាតិសាលាមេត្រីបរិស្ថានពីក្រសួងអប់រំយុវជននិងកីឡានិងក្រសួងបរិស្ថានក្រោមកិច្ចសហការរបស់ក្រុមហ៊ុន Smart Asita ហើយនេះគឺជាការទទួលស្គាល់និងការលើកកម្ពស់និរន្តរភាពបរិស្ថានរបស់សាលារៀននៅក្នុងប្រតិបត្តិការនិងការបង្រៀនរបស់ពួកគេសាលារៀនទាំង6ដែលទទួលបាននៅពានរង្វាន់ជាតិសាលាមេត្រីបរិស្ថានរួមមានសាលាបឋមសិក្សាចំនួន3និងវិទ្យាល័យចំនួន3សាលាបឋមសិក្សាទាំង3នោះរួមមានសាលាបឋមសិក្សាវត្តចែងខេត្តបាត់ដំបងជ័យលាភីមាសសាលាបឋមសិក្សាក្រវ៉ាន់សៀមរាបជ័យលាភីប្រាក់និងសាលាបឋមសិក្សាឈើក្លឹមខេត្តត្បូងឃ្មុំជ័យលាភីសំរិទ្ធរីឯវិទ្យាល័យជ័យលាភីទាំង3វិញរួមមានវិទ្យាល័យហ៊ុនសែនមិត្តភាពខេត្តព្រះសីហនុជ័យលាភីមាសវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីខេត្តកំពង់ឆ្នាំងជ័យលាភីសំរិទ្ធសាលារៀនជ័យលាភីទាំងអស់គឺត្រូវបានជ្រើសរើសដោយក្រុមអ្នកជំនាញមកពីក្រសួងអប់រំនិងក្រសួងបរិស្ថានដោយផ្អែកលើលក្ខណៈវិនិច្ឆ័យសំខាន់ៗចំនួន4ចំណុចតើសាលារក្សាប្រតិបត្តិការបៃតងដោយរបៀបណាតើការសិក្សាអំពីបរិស្ថានត្រូវបានដាក់បញ្ចូលទៅក្នុងកម្មវិធីសិក្សានិងសកម្មភាពក្រៅកម្មវិធីសិក្សាក្នុងសាលាដោយរបៀបណាតើការអនុវត្តកម្មវិធីនិរន្តរភាពរបស់សាលាមានប្រសិទ្ធភាពយ៉ាងដូចម្តេចតើសាលាបានបញ្ចូលកម្មវិធីអប់រំបរិស្ថានរបស់ពួកគេទៅក្នុងសហគមន៍មូលដ្ឋានតាមរយៈភាពជាដៃគូនិងកិច្ចខិតខំប្រឹងប្រែងដោយរបៀបណាឯកឧត្តមជួបប៉ារីសអគ្គនាយកនៃអគ្គនាយកដ្ឋានចំណេះដឹងនិងព័ត៌មានបរិស្ថាននៃក្រសួងបរិស្ថានបានមានប្រសាសន៍ថាការប្រឡងប្រណាំងកម្មវិធីពានរង្វាន់សាលាមេត្រីបរិស្ថានមានគោលបំណងលើកទឹកចិត្តសិស្សានុសិស្សឲ្យខិតខំរៀនសូត្រដើម្បីកសាងអនាគតដ៏រុងរឿងនិងបណ្ដុះគំនិតឲ្យស្រឡាញ់បរិស្ថានដើម្បីចូលរួមចំណែកដល់ការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងប្រទេសកម្ពុជាលោកថូម៉ាស់ហ៊ុនដែលជានាយកប្រតិបត្តិក្រុមហ៊ុន Smart Azita គឺបានមានប្រសាសន៍ថាការអប់រំនិងបរិស្ថានគឺជាវិស័យអាទិភាព2ដ៏សំខាន់សម្រាប់ពួកយើងនៅក្នុងក្រុមហ៊ុន Smart ហើយយើងមានមោទនភាពដែលបានគ្រប់គ្រងកម្មវិធីពានរង្វាន់នេះដោយបានដាក់បញ្ចូលវិស័យទាំងពីរនេះជាវិស័យអាទិភាពដែលនាំមកនូវផលវិជ្ជមានជាច្រើនប្រកបដោយអត្ថន័យតាមរយៈការទទួលស្គាល់សាលាទាំងនេះសម្រាប់ការអនុវត្តប្រកបដោយភាពច្នៃប្រឌិតនិងនិរន្តរភាពយើងសង្ឃឹមថាពួកយើងនឹងក្លាយទៅជាផ្នែកមួយនៃការផ្លាស់ប្ដូរក្នុងចំនួនមួយដែលយុវជនកម្ពុជាស្ថិតនៅជួរមុខនៃការប្រយុទ្ធដើម្បីអភិរក្សបេតិកភណ្ឌធម្មជាតិដ៏កម្ររបស់ព្រះរាជាណាចក្រនិងធ្វើឲ្យមានផលវិជ្ជមានពិតប្រាកដក្នុងការកាត់បន្ថយផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុ GDP ចំនួន6ទទួលបានរង្វាន់ជាសាច់ប្រាក់ចំនួន5លានរៀល4លានរៀលនិង3លានរៀលសម្រាប់ជ័យលាភីមាសប្រាក់និងសម្រិទ្ធរៀងខ្លួនដែលនឹងត្រូវប្រើដើម្បីពង្រីកកិច្ចខិតខំប្រឹងប្រែងនៃកម្មវិធីនិរន្តរភាពនិងការអនុវត្តកម្មវិធីបរិស្ថានល្អបំផុត